ចាអរគុណដល់ទឹកដោះគោប៉ាក់ចុងជាទឹកដោះគោស្រស់100%នាំចូលពីប្រទេសថៃចាគឺជំនួយផ្នែកអភិវឌ្ឍន៍ក៏ដូចជាបង្កើនការចងចាំពិសេសធ្វើឲ្យឆ្អឹងក៏ដូចជាការលើកកម្ពស់យើងបានល្អញ៉ាំបានគ្រប់វ័យតែម្ដងជាមួយនឹងប៉ាក់ចុងបៀតបៀនគឺក៏រារាំងគ្រោះជំងឺផ្សេងៗមកបៀតបៀនក៏ដូចជាអរគុណដល់នំពងទាម៉ាក់ហេរ៉ូជានំពងទានាំចូលពីប្រទេសម៉ាឡេស៊ីមាន6រសជាតិឆ្ងាញ់ឆ្ងាញ់ផ្សេងពីគ្នានំពងទាម៉ាក់ហេរ៉ូឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀត